សួស្តីលោកគ្រូចាសួស្តីលោកគ្រូតើលោកគ្រូដឹងទេថាថ្ងៃហ្នឹងខ្ញុំមានអីយកមកពិសោធន៍បង្ហាញដល់លោកគ្រូទេខ្ញុំមិនដឹងផងលោកគ្រូអញ្ចឹងថ្ងៃហ្នឹងខ្ញុំមានពិសោធន៍មួយយកមកបង្ហាញលោកគ្រូប៉ុន្តែមុននឹងពិសោធន៍ខ្ញុំសួរតើលោកគ្រូមួយថានៅក្នុងហ្នឹងអ្នកគ្រូបានស្គាល់អង្គធាតុជាច្រើនហើយណាទាំងអង្គធាតុរឹងរាវនិងឧស្ម័នចា៎ប៉ុន្តែនៅក្នុងហ្នឹងខ្ញុំចង់សួរថាតើបើសិនជាខ្ញុំថ្លឹងម៉ាស់អង្គធាតុពីរផ្សេងគ្នាម៉ាស់អង្គធាតុមួយបើសិនខ្ញុំថ្លឹងទៅ50ក្រាមហើយអង្គធាតុមួយទៀត50ក្រាមទៀតហើយពីរហ្នឹងបញ្ចូលគ្នាទៅសួរថាតើអ្នកគ្រូអាចយកស្មើនឹងម៉ានដែរចា៎ខ្ញុំគិតថាបើសិនយើងថ្លឹងម៉ាស់អង្គធាតុហ្នឹង50ក្រាមអង្គធាតុទី2ហ្នឹង50ក្រាមដូចគ្នាហើយយើងគិតថាម៉ាស់សរុបរបស់វាគឺ100ក្រាមអញ្ចឹងម៉ាស់បើសិនថាយើងថ្លឹងវាទៅឧទាហរណ៍ថាម៉ាស់នៃអង្គធាតុមួយឧទាហរណ៍ថាខ្ញុំថ្លឹងទឹក50ក្រាមអញ្ចឹងពេលហ្នឹងខ្ញុំឃើញថា50ក្រាមអើហើយខ្ញុំថ្លឹងអកុលមួយទៀត50ក្រាមទៀតតែនៅអ្នកគ្រូគិតថាស្មើនឹងប៉ុន្មានក្រាមដែរស្មើនឹង100ក្រាមបាទស្មើនឹង100ក្រាមបាទយ៉ាងវិញទៀតប្រសិនបើអានេះជាខ្ញុំយកពិសោធន៍មកបង្ហាញនៅកន្លែងហ្នឹងអញ្ចឹងខ្ញុំមានសម្ភារៈទាំងអស់ហ្នឹងសម្ភារៈទាំងអស់ហ្នឹងយើងមើលទៅឃើញថាមានជីឡាយមួយបាទតមកមានអានេះមានខ្សាច់អានេះមានក្របសណ្ដែកហើយនឹងស៊ីឡាំងក្រិតឯដបនេះគឺជាទឹកសតយើងហើយដបមួយនេះទៀតគឺជាអកលតើខ្ញុំយកវាមកហ្នឹងដើម្បីធ្វើអីលោកគ្រូខ្ញុំមកតាំងដែរលោកគ្រូអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូថាប្រសិនបើខ្ញុំយកទឹកសតហ្នឹងទៅចាក់ចូលក្នុងស៊ីឡាំងត្រឹកហ្នឹងចំនួនប្រហែលជា50មីលីលីត្រចា៎ណាហើយខ្ញុំយកអកលនេះមួយទៀតទៅចាក់ចូលទៅក្នុងស៊ីឡាំងក្រិតទី2ចំនួន50មីលីលីត្រដែរណាអញ្ចឹងបានន័យថាទាំងពីរហ្នឹងខ្ញុំចាក់ចូលទៅក្នុងស៊ីឡាំងក្រិតម្ខាងម្នាក់ហ្នឹង50មីលីលីត្រដូចគ្នាអញ្ចឹងខ្ញុំចង់សួរទៅអ្នកគ្រូថាបើសិនជាខ្ញុំយកស៊ីឡាំងក្រិតមួយចាក់ចូលទៅក្នុងមួយទៀតឲ្យមានទាំងពីរហ្នឹងចូលគ្នាតើអ្នកគ្រូគិតថាយ៉ាងម៉េចដែរខ្ញុំចាក់ទឹកនេះ50មីលីលីត្រណាហើយអកលក៏50មីលីលីត្រដែរអញ្ចឹងអ្នកគ្រូគិតថាមាត្រសរុបរបស់វាទាំងពីរនៅពេលដែលខ្ញុំចាក់ចូលគ្នាទៅអ្នកគ្រូគិតថាមាត្រសរុបរបស់វាស្មើនឹងប៉ុន្មានដែរហើយខ្ញុំគិតថាមាត្រសរុបរបស់វាប្រកបជា100មីលីលីត្រទេលោកគ្រូបាទអញ្ចឹងមាត្រនៅកន្លែងហ្នឹងអ្នកគ្រូគិតថា100មីលីលីត្រយ៉ាងណាចាចាអញ្ចឹងអានេះគ្រាន់តែជាការគិតទុករបស់អ្នកគ្រូឯងចា៎អញ្ចឹងនៅពេលហ្នឹងខ្ញុំនឹងធ្វើពិសោធន៍សាកលោកមើលថាតើមាត្រវានោះនឹងប្រែប្រួលយ៉ាងម៉េចបាទអញ្ចឹងខ្ញុំនឹងធ្វើសាកមើលចា៎អញ្ចឹងទី1ខ្ញុំចាក់ទឹកចូលទៅក្នុងស៊ីឡាំងក្រិតទី1បាទនេះទឹកអញ្ចឹងខ្ញុំចាក់ចូលប៉ុន្តែមុននឹងចាក់ចូលអញ្ចឹងយើងត្រូវគិតថាដើម្បីចាក់ចូលទៅក្នុងស៊ីឡាំងក្រិតហ្នឹង50មីលីលីត្រអញ្ចឹងយើងគួរតែចេះមើលការវាស់មាត្របាទអញ្ចឹងយើងត្រូវតែដាក់ភ្នែកយើងធ្វើយ៉ាងណាឲ្យភ្នែកយើងស្មើនឹងចំណុច50បាទហើយយើងមើលទៅទឹកនៅពេលដែលយើងចាក់ចូលទៅទឹក
នៅក្នុងស៊ីឡាំងក្រិតហ្នឹងវាអត់ស្មើទេអាផ្ទៃខាងវិញរៀងខ្ពស់ជាងអាផ្នែកកដាលនៃផ្ទៃទឹកកដាលអញ្ចឹងតើយើងយកចំណុចមួយណាដើម្បីឲ្យស្មើនឹងអាកំណុកក្រិតនៃស៊ីឡាំងក្រិតហ្នឹងណាអញ្ចឹងនៅកន្លែងហ្នឹងយើងយកអាចំណុចផ្ទៃទឹកកដាលហ្នឹងឲ្យស្មើនឹងអាកំណុកក្រិតនៃស៊ីឡាំងហ្នឹងណាអាហ្នឹងគឺជាវិធីវោះមៀតនៃអង្គធាតុរាវបាទអញ្ចឹងពេលហ្នឹងខ្ញុំចាក់ទឹកចូលទៅក្នុងហ្នឹងដល់ចំនួន50មីលីលីបាទអញ្ចឹងនៅក្នុងចាក់ហ្នឹងយើងចាក់ប៉ុណ្ណឹងអានេះយើងចាក់ទឹកឲ្យរាងស្ទើរបន្តិចហើយយើងយកទី8បន្តក់ហ្នឹងយកមកបន្ថែមទឹកទៅក្នុងហ្នឹងដើម្បីឲ្យវាងាយស្រួលបាទអញ្ចឹងយើងយកពីបែបតក់ហ្នឹងមកប្រើបន្ថែមទៀតចាបាទអញ្ចឹងអ្នកគ្រូជួយមើលណាខ្ញុំអាចពវិលមកខាងនេះវិញណាណាដើម្បីឲ្យអ្នកគ្រូងាយមើលអញ្ចឹងប៉ុណ្្នឹងអាចស្មើនៅនៅទេអញ្ចឹងចាំមើលខ្ញុំបតក់មើលអ្នកគ្រូថាស្មើខ្ញុំឈប់ទៀតទៀតបានអញ្ចឹងនៅកន្លែងហ្នឹងអ្នកទាំងអស់គ្នាមើលថាកន្លែងហ្នឹង50មីលីលីត្របាទហើយអានេះខ្ញុំចាក់អកលទៀតបាទអញ្ចឹងទឹកនេះខ្ញុំដាក់ចូលវិញបាទឥឡូវខ្ញុំចាក់អកលចូលណាចាក់កលចោខ្ញុំប្រវល់វាមកខាងនេះវិញដើម្បីឲ្យអ្នកគ្រូងាយមើលចាក់ទៅឲ្យស្ទើរដូចគ្នាគួរស្ទើរបន្តិចស្ទើរបន្តិចអញ្ចឹងយើងដាក់នេះដូចគ្នាទៀតបានមកបានបាទអញ្ចឹងនៅក្នុងហ្នឹងខ្ញុំចាក់អកល50មីលីលីត្រហើយទឹកក៏50ដែរមិនកាត់គិតបងអ្នកគ្រូឃើញថា100មីលីលីត្រអញ្ចឹងនៅពេលហ្នឹងសូមឲ្យអ្នកគ្រូចាក់អកលក៏បានទឹកក៏បានចូលគ្នាចា៎បាទអញ្ចឹងអ្នកគ្រូចាក់មើលថាតើមានវាស្មើនឹង100ឬមួយក៏ធំជាង100ឬមួយក៏ទូចជាង100ចាក់អស់តែម្ដងអ្នកគ្រូឃើញមិនដែរអស់វាតិចជាង100លោកគ្រូបាទព្រោះអីបើខ្ញុំមើលទៅនៅខាងក្រោមខ្សែកង់វាបានតែប្រហែលជា98ចាបាទអញ្ចឹងនៅកន្លែងហ្នឹងយើងឃើញថាមាត្រសរុបរបស់វាតូចជាង100បាទអញ្ចឹងយើងឃើញថាមាត្រសរុបដល់មាត្រសរុបរបស់ទឹកហើយនឹងអកលដែលយើងដាក់50ហ្នឹងតូចជាង100ចាំគ្រូហេតុអីបានជាមានរបស់វាបាត់បង់វានៅជាប់នឹងអានេះឬក៏យ៉ាងម៉េចណានៅក្នុងនេះយើងថាមានវាបាត់បង់ឬតិចជាងមូលហេតុអីតូចជាង100ហ្នឹងចាអញ្ចឹងគួរតែយើង
មើលអានេះមួយវិញទៀតណាដើម្បីឲ្យអ្នកគ្រូងាយយល់ថាតើហេតុអីបានជាមានទឹក50មីលីត្រហើយនៅអកល50មីលីត្រនៅពេលដែលយើងចាក់ចូលទៅវាត្រូវតែ100ហើយហេតុអីបានវាទូជាង100ចា៎លោកអាហ្នឹងយើងតំណាងឲ្យអីបានយើងយកអាហ្នឹងមកពិសោធន៍វិញបាទអញ្ចឹងយើងធ្វើពិសោធន៍មួយម្ដងទៀតណាថាតើវាយ៉ាងម៉េចវិញណាចា៎អញ្ចឹងខ្ញុំដាក់អានេះទៅមកខាងដើម្បីឲ្យអ្នកគ្រូមើលណាអញ្ចឹងខ្ញុំចាក់អានេះចូលចង់ដឹងថាតើអានេះគ្រាន់តែការប៉ាន់ស្មានទេប៉ុន្តែអង្គធាតុហ្នឹងយើងអាចវាស់មៀតវាបានទេប៉ុន្តែអានេះយើងគ្រាន់តែធ្វើឲ្យយើងមើលណាអញ្ចឹងអ្នកគ្រូមើលអានេះការប៉ាន់ស្មានរបស់យើងប្រហែលជា50មីលីត្រណាចាអញ្ចឹងអានេះ50អញ្ចឹងខ្ញុំចាក់វាចូលទៅក្នុងចានវិញណាចាក់ចូលចានវិញអាននេះខ្ញុំចាក់ចូលវាដែរចាក៏ឃើញមានវាប្រហែលប៉ុន្មានដែរអានឹងក៏ប្រហែល50មីលីត្រដែរបាទ50ដែរចាបាទអញ្ចឹងខ្ញុំចាក់វាចូលទៅវិញចាណាអញ្ចឹងខ្ញុំគិតថាចាក់អាពីរហ្នឹងចូលគ្នាហើយចាក់ទៅក្នុងស៊ីឡាំងក្រឹបហ្នឹងវិញថាតើវាបាន100ដែរអត់ចាយ៉ាងណាបាទអញ្ចឹងអ្នកគ្រូជួយចាក់ខ្ញុំបន្តិចណាយើងចាក់ឲ្យស្មើគ្នាបាទចាក់ឲ្យស្មើគ្នាអញ្ចឹងឃើញមានតាំងពីហ្នឹងបានណាគ្រូបានអត់ដល់90មីលីលីត្រគ្រូបាទអញ្ចឹងមានវាកាន់តែថយទៀតបាទអញ្ចឹងនៅកន្លែងហ្នឹងខ្ញុំចង់ប្រៀបប្រដូចថាកប់សដែករបស់ខ្ញុំហ្នឹងខ្ញុំប្រៀបទៅនឹងអកលហើយខ្សាច់នេះខ្ញុំប្រៀបទៅនឹងទឹកចា៎បាទអញ្ចឹងដោយសារទំហំម៉ូលេគុលរបស់អង្គធាតុមួយមួយហ្នឹងវាអត់ដូចគ្នាទេសូម្បីតែអង្គធាតុរាវក៏ខុសគ្នាដែរចា៎បាទហេតុនេះហើយបានជាយើងដាក់កប់សដែកហើយនឹងកកខ្សាច់ចូលទៅកកខ្សាច់នឹងវាអាចចូលទៅជាតិក្នុងចន្លោះម៉ូលេគុលចន្លោះកកស្ដែកហ្នឹងអញ្ចឹងដោយសារទំហំអង្គធាតុហ្នឹងវាអត់ដូចគ្នាឯទឹកនៅអកលវិញដោយសារការបាត់ញាតហ្នឹងឯងគឺដោយសារទំហំម៉ូលេគុលរបស់អកលហើយនឹងទឹកហ្នឹងខុសគ្នាចា៎បាទអញ្ចឹងម៉ូលេគុលទឹកវាអាចជ្រាបទៅក្នុងចន្លោះម៉ូលេគុលអកលចាអញ្ចឹងខ្ញុំចូលហើយលោកគ្រូមានន័យថាលោកគ្រូយកកបស្ដែងហ្នឹងប្រៀបបានដូចជាម៉ូលេគុលអកលដែលមានទំហំម៉ូលេគុលរបស់វាធំហើយមានចន្លោះបើករវាងម៉ូលេគុលនិងម៉ូលេគុលអញ្ចឹងណាលោកគ្រូហើយម៉ូលេគុលទឹកហ្នឹងប្រៀបបានដូចខ្សាច់ដែលម៉ូលេគុលរបស់វាតូចអញ្ចឹងវាអាចជ្រៀតចូលចន្លោះបើហោងនៃម៉ូលេគុលរបស់ទំហំកបស្ដែងអកលចាដែលយើងតាំងដែរទំហំក្របស្ដែងដូចនេះនៅពេលដែលយើងចាក់ចូលគ្នាមានរបស់វាត្រូវបានបាត់បង់ចាអញ្ចឹងពីហ្នឹងវាការបាត់បង់គឺយើងប្រៀបធៀបទៅនឹងក្របសណ្ដែកហើយនឹងខ្សាច់ចាចាចំពោះអកលហើយនឹងទឹកបាទអញ្ចឹងការពិសោធន៍ថ្ងៃហ្នឹងខ្ញុំបង្ហាញអ្នកគ្រូប៉ុណ្ណឹងអ្នកគ្រូនឹងយល់ថាការបាត់បង់មៀតគឺដោយសារមូលហេតុអីហើយចាបាទអញ្ចឹងអ្នកគ្រូយល់ហើយអញ្ចឹងខ្ញុំចប់ទៅនឹងការពិសោធន៍របស់យើងចា